ថ្ងៃនេះនាងខ្ញុំមានម្កាក់ប្រភេទម្កាក់ធម្មជាតិយើងហ្នឹងថាផ្លែល្អមែនទែនកំពុងពេញឆ្ងាញ់មិនតន់ដាក់សកីទេគឺថាឃើញហើយគឺក្លៀនតែហ្មងដោយសារតែនាងខ្ញុំជាមនុស្សម្នាក់ដែលចូលចិត្តបរិភោគម្ជូរខ្លាំងមែនទែនតែម្ដងពុកម៉ែបងប្អូនដឹងអត់ថាតើម្កាក់ភាពជូររបស់ម្កាក់នៅត្រង់ណាមើលពុកម៉ែបងប្អូនខមមិនលេងមួយមើលតើម្កាក់ជូរត្រង់ណា អូយប៉ណ្ណេះល្មមឆ្ងាញ់ក្របមិនតន់រឹងមិនតន់ចាស់ទេរុក្ខាដល់តាមដងផ្លូវអ្នកផងដើរទៅកាត់ថ្លៃកាត់ថ្លៃថាម៉េចមកកាក់ ផ្លែច្រើនយ៉ាងណាក៏មានតម្លៃត្រឹមតែមួយកាក់ទោះផ្លែរាប់ផ្លឹកក៏ដោយក៏នៅតែមួយកាក់ដើរទៅដល់មួយកាក់អូមួយកាក់ មិនដឹងមិនទេពេលខ្លះនេះខ្ញុំអឺឆ្ងល់ដែរតាហេតុអីបានគេដាក់ឈ្មោះថាមកកាក់ពុកម៉ែបងប្អូនមានឆ្ងល់ដូចនាងខ្ញុំអត់ហេតុអីបានគេដាក់ឈ្មោះថាមកកាក់ផ្លែផ្សេងផ្សេងអត់មានដាក់អើតម្លៃចឹងទេតែផ្លែឈើមួយប្រភេទនេះគឺគេដាក់តម្លៃតែម្ដងឆ្ងាញ់ណាស់ផ្លែគេវិញល្មមពេញប៉ុន្តែអត់តន់ដាក់សកៃខ្លាំងទេអាចបរិភោគបានផ្លែល្អមែនទែនមើលណែហូហូចង្កោមចង្កោមនិយាយទៅផុសវីដផុសរូបភាពកាលពីព្រឹកមិញមានបងប្អូនយើងចូលខមមិនពេលខ្លះនាងខ្ញុំក៏ហួសចិត្តដែរហើយនាងខ្ញុំមិនដឹងឆ្លើយហួសចិត្តនឹងសំណួររបស់គាត់ដែលសួរគាត់សួរថាអញ្ចឹងផ្លែហ្នឹងបេះយកមកធ្វើអី ពុកម៉ែបងប្អូនគិតមើលថានាងខ្ញុំបេះយកមកធ្វើអីបេះគ្រាន់តែថតឬក៏បេះយកមកអង្គុយតាំងមើលពុកម៉ែបងប្អូនតាមពិតទៅផ្លែឈើមួយប្រភេទហ្នឹងរបស់ដែលអាចហូបបានហេតុអីបានកាត់សួរបែបហ្នឹងពេលខ្លះហួសចិត្តតែម្ដងវាមិនដែលបេះផ្លែឈើហូបបានយកមកអង្គុយមើលឬក៏បេះយកទៅចោលច្បាស់ជាបរិភោគហើយប៉ុន្តែអឺខមមិនគាត់ហ្នឹងឃើញហើយគឺទាំងហ្មងបើអ្នកខ្លះវិញគ្រាន់តែឃើញអូយ ក៏ទៅអ្នកផលិតមេតិកាអញ្ចឹងមិនមែនជួបអស់ហើយពុកម៉ែបងប្អូនទេក៏មិនបែបណាក៏ជួបដែរពេលខ្លះវាអត់អើយអត់ស៊ីជាមួយវីដេអូដែលយើងផុសអីមិនតិចសោះណា ហើយមានមានរឿងច្រើនណាស់និយាយទៅគឺជារឿងហួសចិត្តហ្មងបើវីដេអូខ្លះចូលមកជេរយើងលេងទៅមិនដឹងថាក្នុងខ្លួនគាត់គិតអីហ្នឹងហ៎រាល់ថ្ងៃហ្នឹងគាត់អត់បែបប្រហែលជាគាត់អត់ចេះធ្វើអីទេតាមមើលចេះតែធ្វើរឿងបែបអញ្ចឹងឯង នាងខ្ញុំឃើញខមមិនហ្នឹងហើយគៀងហ្មងបែរយំធ្វើអីអឺផ្លែហ្នឹងបែរយំធ្វើអីពុកម៉ែបងប្អូនរបស់អញ្ចេះអញ្ចេះគឺយើងអាចហូបបានហ្នឹងឯងយើងអាចធ្វើជាម្ជូរហូបក៏បានយើងអាចជ្រលក់ប្រហុកពុកម៉ែបងប្អូនជ្រលក់ប្រហុកឆ្ងាញ់ណាស់ផ្លែឈើមួយប្រភេទនេះនេះ